នាយករដ្ឋមន្ត្រីឲ្យមេធាវីរដ្ឋាភិបាលការពារក្តីជូនពលរដ្ឋដែលចាញ់បោកក្រុមហ៊ុនរបស់លេងចាណាសម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសសម្រេចប្រគល់ភារកិច្ចឲ្យលោកគីតិចប្រធានក្រុមមេធាវីរបស់រាជរដ្ឋាភិបាលដើម្បីការពារនិងធ្វើជាតំណាងរបស់ប្រជាពលរដ្ឋដែលរងគ្រោះនៅក្នុងសំណុំរឿងក្រុមហ៊ុនព្រីនលៀនសិទ្ធីដែលជារបស់អតីតអង្គការលេងចាណាការប្រគល់ភារកិច្ចឲ្យប្រធានក្រុមមេធាវីរបស់រាជរដ្ឋាភិបាលបានធ្វើឡើងដើម្បីឆ្លើយតបទៅនឹងសំណុំពររបស់ប្រជាពលរដ្ឋដែលចាញ់បោកក្រុមហ៊ុនព្រីនលៀនស៊ីធីវើលក្រោមរូបភាពគម្រោងវិនិយោគរបស់អតីតអង្គការលេងចាណាដែលបានស្នើសុំកិច្ចអន្តរាគមន៍ពីសម្តេចធិបតីបតាមបណ្ដាញ Telegram ផ្លូវការរបស់សម្តេចធិបតីហ៊ុនម៉ាណែតនៅថ្ងៃទី15ឧសភាបានបញ្ជាក់ថានៅក្នុងអំឡុងពាក់កណ្ដាលខែកុម្ភៈឆ្នាំ2024សម្តេចបានប្រគល់ភារកិច្ចជូនលោកសៃសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ក៏ដូចជាលោកប្រាក់សុផាន់អភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងក្រុមជំនួយការច្បាប់របស់សម្តេចដើម្បីស្រាវជ្រាវក៏ដូចជារិះរោចដំណោះស្រាយលើករណីក្រុមហ៊ុននេះបន្ទាប់ពីបានឃើញការផ្សព្វផ្សាយតាមបណ្ដាញសង្គមអំពីករណីទាមទារសំណងរបស់ប្រជាពលរដ្ឋដែលបានវិនិយោគនៅលើក្រុមហ៊ុនព្រីនលៀនសិទ្ធីនៅខេត្តសៀមរាបរបស់អតីតអង្គការលេងចាណាតាមរយៈការប្រគល់ភារកិច្ចលោកសៃសំអាលបានធ្វើការសម្របសម្រួលជាមួយក្រុមហ៊ុនក្នុងគោលបំណងរកដំណោះស្រាយជូនប្រជាជនវិញទៅតាមលទ្ធភាពនិងទៅតាមជំហានដែលអាចធ្វើទៅបានប៉ុន្តែដំណោះស្រាយតាមវិធីនេះពុំអាចធ្វើទៅបាននោះទេជាមួយគ្នានេះសមត្ថកិច្ចក៏បានបើកការស៊ើបអង្កេតនិងស្រាវជ្រាវករណីនេះហើយបានរកឃើញថាគម្រោងវិនិយោគរបស់ក្រុមហ៊ុនព្រីនលៀនសិទ្ធីពុំមានលក្ខណៈដូចជាគម្រោងវិនិយោគអចលនទ្រព្យផ្សេងទៀតឡើយប៉ុន្តែផ្ទុយទៅវិញគម្រោងរបស់ក្រុមហ៊ុនលេងចាណាមានលក្ខណៈជាប្រព័ន្ធឆបោកតាមរូបមន្ត Ponzi Scheme នេះបើតាមការបញ្ជាក់បន្ថែមរបស់សម្តេចអធិបតីហ៊ុនម៉ាណែតផ្អែកលើលទ្ធផលនៃការស៊ើបអង្កេតនេះនៅថ្ងៃទី12ខែមីនាឆ្នាំ2024សម្តេចអធិបតីនាយករដ្ឋមន្ត្រីបានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់និងឈានទៅឃាត់ខ្លួនឈ្មោះលេងចាណាដើម្បីបញ្ជូនទៅតុលាការតាមនីតិវិធីជាធរមានបន្ថែមពីនេះនៅថ្ងៃទី13មីនា2024សម្តេចអធិបតីក៏បានធ្វើសំណើថ្វាយព្រះមហាក្សត្រជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីបញ្ចប់ងារជាអង្គការរបស់លោកស្រីលេងចាណាដែលមានព្រះរាជក្រឹត្យចុះហត្ថលេខាដោយសម្តេចវិបុលសេនាភក្តីសៃឈុំប្រមុខរដ្ឋស្ដីទីនៅថ្ងៃទី14ខែមីនាឆ្នាំ2024មិនតែប៉ុណ្ណោះសម្តេចធិបតីនាយករដ្ឋមន្ត្រីបានឲ្យដឹងថាទោះបីជាសំណុំរឿងស្ថិតនៅក្នុងដៃរបស់តុលាការក៏រាជរដ្ឋាភិបាលនៅបន្តតាមដានករណីនេះជាប្រចាំនិងបានប្រគល់ភារកិច្ចឲ្យសមត្ថកិច្ចពាក់ព័ន្ធបន្តការស្រាវជ្រាវនិងសហការគាំទ្រដល់ដំណើរការរបស់តុលាការគ្រប់រូបភាពដែលច្បាប់អនុញ្ញាតធ្វើយ៉ាងណារួមគ្នាដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋឲ្យអស់លទ្ធភាពទៅតាមផ្លូវច្បាប់សម្តេចធិបតីបានបញ្ជាក់ថារាជរដ្ឋាភិបាលនឹងបន្តតាមដានដោយយកចិត្តទុកដាក់លើសំណុំរឿងនេះសម្តេចធិបតីបានប្រគល់ភារកិច្ចជូនក្រុមមេធាវីរបស់រាជរដ្ឋាភិបាលដែលមានលោកគីតៃជាប្រធានដើម្បីខិតខំការពារប្រជាពលរដ្ឋរងគ្រោះក្នុងករណីក្រុមហ៊ុនព្រីនលៀនស៊ីធីព្រមទាំងផ្តល់នូវជំនួយផ្នែកច្បាប់នានាតាមការចាំបាច់ជាពិសេសការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋតាមផ្លូវតុលាការ
សម្តេចធិបតីក៏បានស្នើមេធាវីរាជរដ្ឋាភិបាលព្រមទាំងស្ថាប័នមានសមត្ថកិច្ចទាំងអស់ដែលមានការពាក់ព័ន្ធខិតខំយកចិត្តទុកដាក់ក្នុងការការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋដែលរងគ្រោះនៅក្នុងសំណុំរឿងនេះហើយធានាឲ្យបាននូវការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ទៅតាមនីតិវិធីជាធរមានយើងនឹងបន្តខិតខំរួមគ្នាដើម្បីស្វែងរកដំណោះស្រាយសមស្របជូនប្រជាពលរដ្ឋទៅតាមនីតិវិធីច្បាប់ជាធរមាននេះបើតាមការឲ្យដឹងបន្ថែមរបស់សម្តេចធិបតីនាយករដ្ឋមន្ត្រីពាក់ព័ន្ធនឹងសំណុំរឿងក្រុមហ៊ុនព្រីនលៀនសិទ្ធីដែលជារបស់ជនត្រូវចោទឈ្មោះលេងចាណាសាលាដំបងខេត្តសៀមរាបកាលពីថ្ងៃទី17ខែមេសាឆ្នាំ2024បានប្រកាសសម្រេចបង្កកគណនីធនាគារចំនួន183គណនីនិងទ្រព្យសម្បត្តិមួយចំនួនក្នុងនោះតុលាការក៏បានសម្រេចឃុំខ្លួនជនត្រូវចោទចំនួន5នាក់និងបានចេញដីកាបង្គាប់ឲ្យនាំខ្លួនជនត្រូវចោទចំនួន2នាក់ព្រមទាំងចេញដីកាបង្គាប់ឲ្យចូលខ្លួនលើជនត្រូវចោទចំនួន24នាក់ដោយកំណត់ថ្ងៃឲ្យចូលខ្លួនគិតចាប់ពីថ្ងៃទី18ខែមេសាដល់ថ្ងៃទី17ខែឧសភាឆ្នាំ2024មិនតែប៉ុណ្ណោះសាលាដំបងខេត្តក៏បានចេញដីកាចាត់ឲ្យស៊ើបសួរជំនួសដោយបង្គាប់ឲ្យស្រាវជ្រាវទ្រព្យសម្បត្តិនិងសវនាជាតិរបស់ជនពាក់ព័ន្ធផ្សេងទៀតដើម្បីចាត់ការបន្តតាមនីតិវិធីផងដែរសាលាដំបងខេត្តបាននឹងកំពុងចាត់ការហើយនឹងបន្តចាត់ការសំណុំរឿងពាក់ព័ន្ធនឹងក្រុមហ៊ុនព្រីនលៀនស៊ីធីវើលរបស់ជនត្រូវចោទឈ្មោះលេងចាណាប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ដោយភាពត្រឹមត្រូវច្បាស់លាស់តម្លាភាពនិងយុត្តិធម៌ដោយអនុវត្តតាមច្បាប់និងនីតិវិធីជាធរមានជនត្រូវចោទឈ្មោះលេងចាណាប្រធានក្រុមហ៊ុនព្រីនលៀនស៊ីធីវើលនិងបាក់ពួក2នាក់ត្រូវបានកម្លាំងនគរបាលចាប់ខ្លួននៅរសៀលថ្ងៃទី12ខែមីនាឆ្នាំ2024នៅខេត្តសៀមរាបគណៈបាក់ពួកដែលពាក់ព័ន្ធមួយចំនួនផ្សេងទៀតក៏ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ផងដែរជនត្រូវចោទឈ្មោះលេងចាណានិងបាក់ពួកត្រូវបានប្រជាពលរដ្ឋចោទថាបានបោកលុយរាប់លានដុល្លារក្នុងរូបភាពទិញដីផ្ទះនិងការវិនិយោគបានការប្រាក់ខ្ពស់ប៉ុន្តែពួកគេមិនបានធ្វើតាមការសន្យាជាមួយប្រជាពលរដ្ឋនោះទេដោយពលរដ្ឋខ្លះបានទទួលការប្រាក់តែប៉ុន្មានខែប៉ុណ្ណោះពលរដ្ឋខ្ទង់ពន់នាក់បានចាញ់បោកជនត្រូវចោទឈ្មោះលេងចាណាដោយខ្លះខ្ចីលុយពីធនាគារដើម្បីមកវិនិយោគជាមួយក្រុមហ៊ុនដែលរហូតមកដល់ពេលនេះត្រូវសងធនាគារវិញយ៉ាងលំបាកទន្ទឹមនឹងនេះជនត្រូវចោទឈ្មោះលេងចាណានិងប៉ាពួកមួយចំនួនទៀតត្រូវបានតុលាការសម្រេចចោទប្រកាន់និងឃុំខ្លួនដាក់ពន្ធនាគារខេត្តសៀមរាបជាបន្តបន្ទាប់ផងដែរ។